ាសម្បូរទៅដោយធនធានមរតកវប្បធម៌ច្រើនរាប់ពុំអស់ទាំងរូបិយនិងអរូបិយដែលបុព្វបុរសបានបន្សល់ទុកហើយទេបន្តពីមនុស្សមួយចំនួនទៅមួយចំនួនទៀតរហូតមកទល់សព្វថ្ងៃនេះបេតិកភណ្ឌវប្បធម៌ទាំងអស់នេះបង្ហាញពីចំណងរួមនិងជាកម្មសិទ្ធិរបស់ខ្មែរគ្រប់រូបហើយតំណាងឲ្យប្រវត្តិសាស្ត្រនិងអត្តសញ្ញាណរបស់ប្រទេសកម្ពុជាបើពោពីបេតិកភណ្ឌវប្បធម៌អរូបិយមកដល់សព្វថ្ងៃគឺមានមរតកកម្ពុជាចំនួន5ដែលបានចុះក្នុងបញ្ជីអង្គការ UNESCO រួមមានរបាំព្រះរាជទ្រព្យល្ខោនស្រមោលស្បែកធំល្បែងទាញព្រ័ត្រចាប៉ីដងវែងនិងល្ខោនខោវត្តស្វាយអណ្ដែតរបាំព្រះរាជទ្រព្យជារបាំដែលចំណាស់និងសក្ការៈគង់គូរមួយដែលមានប្រពៃណីជាប់ជាមួយប្រាសាទនិងព្រះបរមរាជវាំងម្ល៉ោះហើយតាំងពីដើមរៀងមករបាំនេះតែងទទួលបានក្តីសន្តោសប្រពន្ធនិងទំនុកបំរុងពីព្រះមហាក្សត្រជាដរាតួអង្គសំខាន់ក្នុងរបាំព្រះរាជទ្រព្យមាន4គឺតួនាយរោងជាតួប្រុសតួនាងជាតួស្រីតួយក្សនិងតួស្វាហើយសម្ដែងដោយមនុស្សស្រីទាំងអស់លើកលែងតែតួស្វាតួថ្លុកនិងតួអិសីដែលរាំដោយមនុស្សប្រុសរបាំនេះកំដរដោយវង់ភ្លេងពិណពាទ្យហើយអមដោយបទចម្រៀងផងក្រៅពីសម្ដែងរបាំសុទ្ធរបាំព្រះរាជទ្រព្យអាចលើកយករឿងរាមកេរ្តិ៍ជាដករឿងព្រេងនិទានផ្សេងផ្សេងមកសម្ដែងដែររបាំព្រះរាជទ្រព្យសម្រាប់សម្ដែងបួងសួងសុំសេចក្តីសុខសេចក្តីចម្រើនដល់ព្រះនគរនិងក្នុងព្រះរាជពិធីសំខាន់សំខាន់របស់ព្រះមហាក្សត្រនិងប្រមុខរដ្ឋក្រៅពីនេះក៏សម្ដែងសម្រាប់សាធារណជនទស្សនាកម្សាន្តដែរមកដល់សប្ដាហ៍ថ្ងៃរបាំនេះបានក្លាយជានិមិត្តរូបយ៉ាងសំខាន់មួយនៃអត្តសញ្ញាណវប្បធម៌សិល្បៈខ្មែរហើយទទួលបានការលើកស្ទួយនិងការផ្សព្វផ្សាយទាំងលើឆាកជាតិនិងអន្តរជាតិដោយសារតម្លៃនៃលក្ខណៈពិសេសទើបរបាំព្រះរាជទ្រព្យបានចុះក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO នៅឆ្នាំ2010ល្ខោនស្រមោលស្បែកធំជាសិល្បៈសក្ការៈដែលសម្ដែងតែរៀងរៀងពីប៉ុណ្ណោះល្ខោននេះកំដរដោយភ្លេងពិណពាទ្យនិងអមដោយគំនូរហើយសម្ដែងនៅពេលយប់ដោយមានអ្នករំជើបស្បែកនៅលើទាំងសពុតសដែលចាំដោយពន្លឺភ្លើងស្បែកធំសម្ដែងក្នុងពិធីសំខាន់សំខាន់ដូចជាព្រះរាជពិធីថ្វាយព្រះភ្លើងព្រះបរមសពព្រះមហាក្សត្រព្រះញាតិវង្សសម្ដេចព្រះសង្ឃរាជនិងព្រះចៅអធិការវត្តជាដើមក្រៅពីនេះក៏ឃើញមានសម្ដែងក្នុងពិធីផ្សេងទៀតដូចជាព្រះរាជពិធីក្រុងរាជសម្បត្តិចម្រើនព្រះជន្មព្រះមហាក្សត្រនិងព្រះចៅអធិការវត្តបញ្ចុះសីមាអភិសេកព្រះពុទ្ធរូបឆ្លងសមិទ្ធផលធំធំក្នុងវត្តឡាក់នៅឆ្នាំ2005ល្ខោនស្រមោលស្បែកធំត្រូវបានចុះទៅក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO ទីព្រាត់ពុំគ្រាន់តែជាល្បែងសម្រាប់ល្បងកម្លាំងគ្នានោះទេតែវាបង្កប់នូវខ្លឹមសារនិងអត្តន័យជ្រាលជ្រៅក្នុងជំនឿរបស់ប្រជាជនល្បែងនេះមាននៅក្នុងប្រទេសមួយចំនួនក្នុងតំបន់អាស៊ីរួមមានវៀតណាមសាធារណរដ្ឋកូរ៉េហ្វីលីពីននិងកម្ពុជានៅក្នុងបរិបទកម្ពុជាគេលេងល្បែងទាញព្រ័ត្រជាការកំសាន្តនិងជាកិច្ចពិធីផងជាប្រពៃណីអ្នកស្រុកលេងល្បែងទាញព្រ័ត្រជារៀងរាល់ឆ្នាំក្នុងឱកាសពីរគឺបុណ្យចូលឆ្នាំខ្មែរនិងឆ្លងចែកបួងសួងសុំសុខសន្តិភាពសម្រាប់សកលលោកជារៀងរហូតនិងឆ្លងឆ្នាំចាស់ចូលឆ្នាំថ្មីល្បែងនេះក៏មានលេងនៅពេលឈានចូលវត្តដាក់ថ្មីនៃរដូវបង្កបង្កើនផលស្រូវល្បែងទាញព្រ័ត្រ
ត្រូវបានចុះបញ្ជីរួមគ្នាជាពហុជាតិសាសន៍ដែលក្នុងនោះមានកម្ពុជាហ្វីលីពីនវៀតណាមនិងសាធារណរដ្ឋកូរ៉េក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិនៅឆ្នាំ2015ចាប៉ីដងវែងជាសិល្បៈប្រពៃណីដ៏មានប្រជាប្រិយក្នុងសង្គមខ្មែរចាប៉ីដងវែងមានខ្សែ2អមដោយការច្រៀងទំនុកច្រៀងមិនដែលបានសរសេរទុកមុនទេអ្នកលេងចាប៉ីតែងនិទានជាសាច់រឿងមួយជួនកាលមានបញ្ចូលកំណាប្រពៃណីរឿងនិទាននិងពុទ្ធប្រវត្តិទេពកោសល្យរបស់អ្នកចម្រៀងចាប៉ីគឺអាស្រ័យលើសមត្ថភាពលេងចាប៉ីច្រៀងហើយក៏ជាអ្នកនិទានរឿងដ៏ល្អដែរសប្តាហ៍ថ្ងៃមានលោកគ្រូគង់ណៃដែលឈ្មោះល្បីល្បាញនៅកម្ពុជាចាប៉ីមានឫសគល់យ៉ាងជ្រៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃទំនៀមទម្លាប់និងជំនឿរបស់ប្រជាជនខ្មែរដែលយើងសង្កេតឃើញមានលេងនៅក្នុងប្រពៃណីសំខាន់ៗដូចជាកិច្ចជាខាន់ស្លាក្នុងពិធីមង្គលការពិធីកោជុកពិធីបំបួសបុណ្យកឋិនជាដើមចាប៉ីអាចលេងតែម្នាក់ឯងដោយអ្នកលេងនោះដេញផងច្រៀងផងឬអាចលេងជាក្រុមនៅក្នុងវង់ភ្លេងអារ៉ែកនិងភ្លេងការបុរាណដែរបច្ចុប្បន្ននេះអ្នកលេងចាប៉ីដងវែងនៅមានចំនួនតិចតួចតែប៉ុណ្ណោះដោយសង្គ្រាមស៊ីវិលបានប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សិល្បករនិងបានរំខានដល់ការផ្ទេរចំណេះដឹងអស់រយៈពេលយ៉ាងយូរហើយសហគមន៍ទាំងមូលកំពុងប្រឈមនឹងការបាត់បង់សិល្បៈនេះដោយហេតុនេះហើយទើបចាប៉ីដងវែងត្រូវបានចុះក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីដែលត្រូវអភិរក្សបន្ទាន់របស់អង្គការ UNESCO នៅឆ្នាំ2016នៅត្រង់ខាងកើតទន្លេមេគង្គប្រហែល10គីឡូម៉ែត្រពីរាជធានីភ្នំពេញមានវត្តមួយឈ្មោះស្វាយអណ្ដែតដែលសប្តាហ៍ថ្ងៃត្រូវត្រង់ដោយភូមិសំខាន់ពីរគឺភូមិតាស្គរស្ថិតក្នុងឃុំសារិកាកែវនិងភូមិពីមតាឯកស្ថិតក្នុងភូមិពីមអកញាអង្គស្រុកលវីឯមខេត្តកណ្ដាលវត្តស្វាយអណ្ដែតមានគេដំណើរល្ខោនមួយប្រភេទហៅថាល្ខោនខោលដែលបន្តរស់រានមកទល់សប្តាហ៍ថ្ងៃល្ខោនខោលជាល្ខោនមួយបែបពាក់មុខមុខសម្ដែងមានតួអង្គសុទ្ធតែមនុស្សប្រុសនិងសម្ដែងតែរឿងរាមកេរ្តិ៍ល្ខោននេះសម្ដែងដោយមានអ្នកពោសាច់រឿងនិងកំដរដោយភ្លេងពិណពាទ្យល្ខោនខោវត្តស្វាយអណ្ដែតគឺពុំមែនសម្ដែងសម្រាប់តែការកំសាន្តសប្បាយប៉ុណ្ណោះទេគឺគេលេងនៅក្នុងបរិបទជំនឿដែលអ្នកស្រុកជឿថានឹងទទួលបានសេចក្តីសុខចម្រុងចម្រើនបញ្ជីឧបទ្រពចង្រៃហើយពិសេសនោះគឺទទួលបានទឹកភ្លៀងគ្រប់គ្រាន់និងភោគផលបរិបូរណ៍សម្រាប់រដូវដាំដុះខាងមុខល្ខោនខោវត្តស្វាយអណ្ដែតជាសហគមន៍តំណាងឲ្យល្ខោនខោទូទាំងប្រទេសត្រូវបានអង្គការ UNESCO ទទួលស្គាល់និងចុះក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីដែលត្រូវអភិរក្សបន្ទាន់នៅឆ្នាំ2018បច្ចុប្បន្ននេះបេតិកភណ្ឌវប្បធម៌ជាពិសេសបេតិកភណ្ឌអរូបីកំពុងរងការគំរាមកំហែងដោយកត្តាជាច្រើនវិធានការការពារប្រកបដោយប្រសិទ្ធភាពក្នុងចំណោមវិធានការផ្សេងផ្សេងទៀតគឺត្រូវធ្វើការរួមគ្នាដើម្បីបំផុសគំនិតសាធារណជនជាពិសេសយុវជនក្នុងការអភិរក្សនិងលើកកម្ពស់បេតិកភណ្ឌវប្បធម៌អរូបីក៏ដូចជាការលើកទឹកចិត្តដល់ការផ្ទេរមរតកចំណេះដឹងនិងជំនាញទៅអ្នកជំនាន់ក្រោយដោយសារមានកិច្ចសហការពីភាគីពាក់ព័ន្ធទាំងអស់រួមទាំងរាជរដ្ឋាភិបាលអ្នកប្រតិបត្តិអ្នកដឹកនាំប្រពៃណីអង្គការសង្គមស៊ីវិលបណ្ឌិតសភាប្រព័ន្ធផ្សព្វផ្សាយនិងដៃគូឯកជនបេតិកភណ្ឌវប្បធម៌អរូបីនៃកម្ពុជាបានរួមចំណែកដល់ការកសាងសន្តិភាពនិងវិបុលភាពដែលជាតម្រូវការមូលដ្ឋានសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាព។